រិតចឹងដឹកដីអាធនធំបំផ្លាញផ្លូវមួយចំនួននៅក្នុងក្រុងបសេនុផ្លូវមួយចំនួននៅក្នុងក្រុងបសេនុជាពិសេសគឺផ្លូវមួយខ្សែតាមបណ្ដោយឆ្នេរអូឈើទាលស្ថិតក្នុងសង្កាត់4ដែលជាជំនួយរបស់ធនាគារអភិវឌ្ឍអាស៊ី ADB ពេលនេះកំពុងតែត្រូវបំផ្លាញនិងបាក់ស្រុតយ៉ាងធ្ងន់ធ្ងរដោយសារតែរថយន្តដឹកដីធនធំធំបើកឆ្លងកាត់បាទតាមប្រជាពលរដ្ឋរថយន្តធនធំដែលដឹកដីឆ្លងកាត់នៅបំផ្លាញផ្លូវទាំងនោះគឺជារបស់មន្ត្រីយោធាផ្នែកវិស្វកម្មម្នាក់ឈ្មោះថាវងវិសាលដោយគេធ្វើសកម្មភាពដឹកជញ្ជូនដីក្នុងមួយថ្ងៃមួយថ្ងៃរាប់សិបឡានយកទៅចាក់ស្ថាបនាផ្លូវក្បែរសន្តិគមន៍សុខាក៏ដូចជាចាក់នៅតាមក្រឡុកដីនានារថយន្តដឹកដីទាំងនោះបានដឹកដីលើចំណុះរហូតដល់ជាង15តោនដែលធំតាមធម្មតាផ្លូវតូចៗទាំងនេះគឺអាចទ្រទម្ងន់បានត្រឹមតែ5តោនប៉ុណ្ណោះដូច្នេះហើយទៅបណ្ដាឲ្យផ្លូវត្រូវបាក់ស្រុតព្រោះតែពុំអាចទ្រទម្ងន់បានចំពោះករណីនេះលោកអ៊ីសុកទៀងអភិបាលក្រុងបសេនុបានមានប្រសាសន៍ថាលោកបានដឹងអំពីករណីនេះតែវាជារឿងរបស់មន្ត្រីសាធារណការបើទោះជាយ៉ាងណាក៏ដោយលោកថាលោកនឹងមិនអនុញ្ញាតឲ្យរថយន្តដឹកដីទាំងនោះធ្វើសកម្មភាពទៀតទេបើទោះបីជារថយន្តនោះជារបស់ស្ថាប័នរដ្ឋឬក៏ក្រសួងការពារជាតិក៏ដោយចំណែកលោកណុបហេងប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តបសេនុបានថ្លែងប្រាប់ ANN ថាករណីនេះលោកបានហៅលោកវងវិសាលនោះមកប្រាប់រួចហើយដែលបានបញ្ជាឲ្យគាត់ជួសជុលផ្លូវនោះឲ្យដូចដើមឡើងវិញបើទោះបីជាយ៉ាងណាក៏ដោយមកទល់ពេលនេះគេមិនទាន់មានឃើញការជួសជុលផ្លូវនោះឡើងវិញនៅឡើយទេ